បាទសូមគោរពនិងជម្រាបសួរបងប្អូនពុកម៉ែសូមស្វាគមន៍មកកាន់ Channel អៀងសរិនហើយថ្ងៃនេះត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយបងប្អូនណាជាមួយនឹងសាច់រឿងថ្មីហើយសាច់រឿងថ្មីនេះបានពីការចែករំលែករបស់លោកអ៊ុំគង់បាទសំហៅលោកតាគង់ទៅមកទៅដោយគាត់សប្តាហ៍ថ្ងៃគឺជាអាចារ្យនៅនឹងភ្នំពេញយើនេះទេគឺនៅខាងច្រាំងចម្រេះគាត់បានប្រាប់ថាកមុនគឺគាត់បានមានឡានសម្រាប់ដឹកមែនដើម្បីដុតសាកសពតែពេលដែលគាត់បានទិញមកហើយក៏មានការលួងបន្លាចគាត់លួងបន្លាចរហូតទៅដល់កូនគាត់ហើយក៏បានចូលនៅក្នុងខ្លួនរបស់កូនគាត់តែម្ដងហើយពេលហ្នឹងក៏ខ្ញុំបានសួរថាចុះមិនបានជាតានឹកឃើញឯងបានទិញអញ្ចឹងគាត់ថាឃើញគេហ្នឹងគឺវាស៊ីលុយស្រួលពេកឃើញដុតតែមកប្រុចសោះហ្នឹងឃើញលុយជ្រោបឈប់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 អញ្ចឹងហើយគាត់ក៏ចង់ធ្វើដូចគេដូចពាក្យចាស់គេថាចេះណាថាកុំឲ្យដំរីជុះតាមដំរីណាពេលដែលឃើញគេរកបានហ្នឹងដោយយើងមិនបានសើបឲ្យបានច្បាស់លាស់ប្រកបណានឹងអាចជួបដូរជាលោកតាគង់នឹងអញ្ចឹងលោកតាគង់គាត់បានទិញមកហើយគាត់ឲ្យកូនប្រុស២នាក់របស់គាត់ហ្នឹងគឺដាវមែនហ្នឹងដាវដុតសាកសពហ្នឹងណាហើយក៏មិនមែនតែកូនគាត់២នាក់ដែរគឺមានបាទ3 4នាក់ណោះដែលកំឡុងប៉ិនគ្នាហើយក៏បានត្រូវវិញ្ញាណចូលសន្ធិដ្ឋនៅក្នុងកូនគាត់តែម្ដងហើយគាត់ក៏បានបាទស្ដោះផ្លុំទៅដល់កូនគាត់តែស្ដោះផ្លុំយ៉ាងណាក៏អត់ជាដែរគេហៅថាកំបិតចិត្តដងឯងណាអញ្ចឹងហើយក៏បានទៅរោប្រសងអីចឹងទៅហូយតម្រាំតែជាបងប្អូននោះគឺត្រូវចំណាយលុយជាច្រើនដែរអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនណាហើយបងប្អូនណាខ្លះដែលដើរតាមមេនដុតសាកសពហ្នឹងណាជួយខមមិនខាងក្រោមនឹងផងហើយដូចពាក្យចាស់ៗគេថាកុំឲ្យដំរីជុះតាមដំរីហ្នឹងពាក្យហ្នឹងមានន័យថាម៉េចជួយអធិប្បាយឬក៏ជួយឆ្លើយមកប្រាប់ខ្ញុំផងដោយសារតែពាក្យហ្នឹងវាជ្រៅជ្រះពេកវាខ្ញុំមិនសូវដឹងទេណាអញ្ចឹងហើយកុំឲ្យខាតពេលយូរយើងចូលទៅស្ដាប់សាច់រឿងពេញនៅក្នុងសាច់រឿងតែម្ដងទៅបាទសាច់រឿងនេះបានចែករំលែកមកកាន់ខ្ញុំដោយលោកតាគង់លោកតាគង់គឺជាអាចារ្យមរុកដែលគាត់ធ្វើនៅក្នុងវត្តនៅខាងខណ្ឌច្រាំងចម្រេះណាខាង7មករាគឺគាត់បានប្រាប់ខ្ញុំថាអើយអូនហើយហើយកុំឃើញដំរីជុះកុំជុះតាមដំរីពេលហ្នឹងគឺខ្ញុំបានឃើញទៅដល់មេនមួយដែលគេកំពុងតែដុតសាកសពនៅក្នុងវត្តហ្នឹងចឹងទៅហើយខ្ញុំក៏បានបាក់ឃើញថាបើសិនជាមានលុយទិញមេននេះប្រកាសណាស់ប្រកាសជាបានច្រើនដោយគេអ្នកដើមមេនហ្នឹងហើយកំពុងតែនិយាយតែម្នាក់ឯងរៀងលឺបន្តិចហ្នឹងតាហ្នឹងក៏បានមកពីខាងក្រោយខ្នងខ្ញុំក៏ថាកុំឃើញដំរីជុះកុំជុះតាមដំរីអមែនហ្នឹងគឺគាត់ធ្លាប់បានទិញមកហើយហើយទិញមកហ្នឹងគឺធ្វើទុកទោសបុកម្នេញគាត់សឹងតែគ្មានលុះថ្ងៃទេអញ្ចឹងគាត់ក៏បានប្រាប់ខ្ញុំតែដំបងមកម្ដងគាត់ថាដំបងឡើយណាគឺគាត់ដូចជាខ្ញុំយ៉ាងដែរគឺគាត់ធ្វើអាចារ្យនៅអញ្ចឹងទៅពេលដែលមានគណៈស្លាប់ហ្នឹងអ្នកខ្លះក៏គេយកនៅក្នុងចាត់ដីរបស់គាត់អ្នកខ្លះទៀតក៏គេអត់ចង់ដុតហ្នឹងក៏គេហៅមែនយកមកដុតអញ្ចឹងទៅដើម្បីល្អមើលអញ្ចឹងពេលហ្នឹងក៏គាត់បានឃើញគេដុតណាឃើញដុតចឹងហើយហើយក៏ព្រលឹមឡើងគេរាប់លុយទៅគាត់ក៏បានចូលទៅសួរមែនថាតើដុតក្នុងមួយសាកសពយកប្រមាណដោយអ្នកដើមមែនគេថាតាមចិត្តតាមឆ្ងាយទេបើសិនជាចិត្តយើងយកត្រឹមតែ1លានជាងនោះទេតែបើសិនជាឆ្ងាយយើងប្រហែលជាយកច្រើនជាងហ្នឹងទី1កម្មករទី2ថ្លៃសាំងឡានដូច្នេះហើយត្រូវតែយកបានថ្លៃបន្តិចទៅបានចំណេញហើយតាគង់ក៏គាត់បានសួរតម្លៃថាមេនឹងបើសិនជាយើងរៀបថ្មីតែយើងត្រូវចំណាយប្រមាណ
ហើយម្ចាស់មេហ្នឹងក៏គេបាននិយាយថាអងអ៊ំអើយអ៊ំឯងកុំទៅយកអាចឹងយកមកធ្វើជាត្រីមុខអីអើមេនេះណាគេហៅថាទ្របវាមិនតិចនោះទេគឺជាទ្របក្ដៅបើសិនជាយើងកាន់បានគឺយើងនឹងដើរបានជាមួយវារាល់ថ្ងៃតែបើយើងកាន់មិនបានទេប្រកបណាស់វានឹងត្រឡប់មកវិញយើងវិញធ្វើឲ្យយើងនឹងគឺលំបាកជាមួយវានឹងហើយដោយអ្នកដើមមេនឹងគឺមានប័ណ្ណពិសោធន៍នឹងគឺមិនតិចជាង7ឆ្នាំនោះទេដែលគាត់និយាយហ្នឹងហើយតកុងនឹងពេលដែលគាត់លឺចឹងហើយគាត់អត់ខ្វល់ទេគេថាមនុស្សយើងចិត្តកឆោលចង់បានហ៎ហើយគាត់ក៏បានសួរតម្លៃថាឡូវប្រហែលគួយឯងប្រាប់តាអ៊ុំមកចាំអ៊ុំលៃលោកខ្លួនឯងអារឿងកើតមិនកើតហ្នឹងអាហ្នឹងលើអ៊ុំទេពេលហ្នឹងក៏ម្ចាស់មេនឹងបានប្រាប់ថាអ៊ុំអ៊ុំឯងបើសិនជាចង់រៀបមេនេះអ៊ុំឯងទៅរៀបនៅខេត្តខ្ញុំទៅឲ្យគេដំឡើងរួចរាល់ទៅតែត្រឹមតែ7ទៅ8000ទេណាតែរឿងតម្លៃអីទៀតខ្ញុំមិនដឹងដែរអានេះគឺក្នុងរឿងដែលគាត់និយាយប្រាប់ខ្ញុំទេ7ទៅ8000តែប៉ុណ្ណោះហើយដៃគេគឺល្អល្អចដើគេល្អល្អមិនមែនឡើងទៅហើយមិនស្រួលហ្នឹងធ្លាក់អ្នកដែលលើកឡើងនោះទេគឺមិនមែនទេពេលហ្នឹងក៏តកុងហ្នឹងក៏គាត់បានប្រាប់ថាអូរឿងថ្លៃដែរណារហូតដល់7000ណោះចុះអាហ្នឹងបើសិនជាយើងយកដៃរៀមមុំតែគេចោះឲ្យទៀតឯណាហើយក៏ម្ចាស់មែនថាងអ៊ុំគេត្រូវការដៃល្អទៅអាចត្រូលអ្នកដែលគេឡើងទៅលើនឹងបានជាមួយនឹងបងប្អូនគេនឹងហើយអ៊ុំយកដៃស្ដើងស្ដើងហ្នឹងប៉ះទៅឡើងទៅធ្លាក់មកដល់ក្រោមវិញប្រកបណាស់ប្រាក់ក៏បងថងកដាច់ហើយដុតក៏មិនបានហើយក៏ម្ចាស់នៃសពហ្នឹងក៏គេមិនឲ្យទៀតដូច្នេះហើយម្រងទៅអ៊ុំធ្វើអ៊ុំយកដៃក្រាស់ក្រាស់ទៅពេលទៅលើរបៀបនេះហើយអ៊ុំក៏គាត់បាននឹកឃើញថាមិនអីទេចាំមើលគាត់ទៅរៀបចំមកឈុតយ៉ាងម៉េចទៅពេលដែលគាត់បានត្រឡប់ទៅដល់ផ្ទះរបស់គាត់វិញគាត់ក៏បានសួរទៅកាន់កូនគាត់2នាក់ដោយកូនគាត់ម្នាក់ឈ្មោះថាវ៉ាន់ម្នាក់ទៀតឈ្មោះថារិសាអញ្ចឹងបានសួរថាកូនបើសិនជាឪចង់ទិញមែនដុតសាកសពហ្នឹងណាតើកូនហ៊ានដើរឬអត់ដោយកូនទាំង2នាក់ហ្នឹងដបងឡាយក៏និយាយថាងឪនឹកឃើញអីមិននឹកឃើញតែនឹកឃើញទៅរត់ទិញមែនបាននឹកឃើញទិញឡានឡាំបូគីនីឬមួយក៏ទិញឡានអីផ្សេងផ្សេងទៅកូនជាចង់ហ៎លេអោទៅទិញអីមិនទិញទៅទិញមែនអញ្ចឹងมันបានទេណាអោយើងត្រូវចំណាយដើមទុនច្រើនណាស់มันក្រោមពី10000ជាងទេហើយពេលហ្នឹងអោក៏បានប្រាប់ថាងអញសួរគេហើយហើយតម្លៃមែនហ្នឹងគឺត្រឹមតែ7ទៅ8000តែប៉ុណ្ណោះហើយពេលហ្នឹងកូនក៏បានប្រាប់ថាអញ្ចឹងអោលីទៅមែនឬមួយក៏ត្រូវដឹកបើត្រូវដឹកយើងត្រូវទៅទិញឡានមួយទៀតត្រឹម1តោនកន្លះទៅ2តោនកន្លះទៅអាចដឹកមែនហ្នឹងអស់ហើយម្យ៉ាងទៀតហ្នឹងលុះត្រាតែយើងហ្នឹងមានគ្នាគ្រប់គ្រាន់ផងពេលហ្នឹងក៏ឪពុកនឹងថាងកុំខ្វល់អារឿងប៉ិនប៉ិនហ្នឹងវាមិនអីទេកូនអញ្ចឹងហើយចាំមើលអូលៃលោកសិនបាទបន្ទាប់ពីគាត់បានសួរកូនគាត់ទាំងពីរនាក់ហើយគាត់ក៏បានដើររស់បាទដើររស់ពីមួយកន្លែងទៅមួយកន្លែងសួរជាងមួយទៅដល់ជាងមួយហើយក៏ទៅសួរចំជាងដែលគេធ្វើកន្លែងមែនហ្នឹងតែម្ដងពេលហ្នឹងក៏បានសួរថាតើរៀបឈុតមកមែនដែលមានដៃល្អល្អតើត្រូវចំណាយប៉ុន្មានដោយអ្នកមែនហ្នឹងក៏បាននិយាយថាអាហ្នឹងគឺតាមតែអ៊ុំកំងទេអ៊ុំបើអ៊ុំកំងដៃក្រាស់ក្រាស់ប្រកបណាស់ប្រហែលជាថ្លៃតិចខ្ទង់8ទៅ9អញ្ចឹងទៅតែបើអ៊ុំយកដៃរៀងស្ដើងស្ដើងមកតិចត្រឹម7ទៅ8គេនិយាយអញ្ចឹងណាហើយពេលហ្នឹងក៏គាត់បានថាងគាត់យកដៃល្អណាប៉ុន្តែបើចោះតម្លៃតិចយីយកដៃល្អហើយបើចោះតម្លៃដោយអ្នកមែនហ្នឹងគេថាងមិនមែនទេអ៊ុំបើសិនជាអ៊ុំឯងយកដៃក្រាស់អានឹងវាថ្លៃចឹងហើយអញ្ចឹងខ្ញុំដាក់ដែកក្រាស់ឲ្យអ៊ុំមកទៅហើយអ៊ុំយកតម្លៃត្រឹម9000ហ្នឹងទៅគឺល្អប្រសើរណាស់ហើយពេលហ្នឹងណាក៏គាត់
បានកំងឲ្យគេធ្វើតែម្ដងដែរគាត់បងប្រាក់ហ្នឹងគឺ4000មុនសិនគឺមែនហ្នឹងគេត្រូវការបងសិនដើម្បីគេទៅទិញវត្ថុធាតុដើមដើម្បីយកមកផលិតបាទពេលដែលគាត់បានទៅធ្វើអញ្ចឹងហើយគាត់ក៏បានទៅធ្វើកាត់បូស៊ីបបាទធ្វើកាត់បូស៊ីបដើម្បីហូចតឲ្យយាយជីតាជីដែលបានមកកាន់វត្តរបស់គាត់ហ្នឹងដែលគាត់បានចាហ្នឹងណាបាទបន្ទាប់ពីគាត់បានហូចទៅដល់យាយជីតាជីហើយដោយបានប្រាប់ថាដុត1នាក់បានប៉ុណ្ណេះដុត1នាក់បានប៉ុណ្ណេះចុះបើសិនជាបានរកបាន5 6នាក់ប្រកបណាស់ប្រកបជាលុយចូលឈប់ឈប់ហើយបាទបន្ទាប់ពីការរៀបចំហ្នឹងណារហូតតតែបានរយៈពេល3ខែទៅគេតែមកវិញថាអ៊ំហើយឥឡូវនេះខ្ញុំមករៀបហាយអស់ហើយសូមអ៊ំអញ្ជើញមកមើលមើលតើអ៊ំត្រូវតឬក៏ពេញចិត្តមិនអ៊ំឯងអាចប្រាប់មកខ្ញុំវិញបានពេលហ្នឹងគាត់ក៏បានធ្វើដំណើរទៅកន្លែងដែលគេកំពុងតែធ្វើមែនហ្នឹងពេលដែលតោហ្នឹងក៏បានមើលគេពងតែតម្លើងមែនរបស់គាត់ហ្នឹងគឺឃើញទៅគឺស្រស់ស្អាតមែនទែនគឺស្រស់ស្អាតតែគាត់មិនតាន់បានទិញជាមួយកណាត់ដាក់ឯណាកណាត់ឬក៏ខាងលម្អនៅខាងក្រៅហ្នឹងពេលហ្នឹងក៏តាហ្នឹងបានថាអូល្អហើយប៉ុណ្ណឹងក៏ល្អអញ្ចឹងហើយក៏គាត់បាននិយាយថាឥឡូវបានតែប៉ុណ្្នឹងហើយតែយើងត្រូវធ្វើមកទៀតហើយត្រូវថែមមកទៀតពេលហ្នឹងអ្នកមេគាត់ថាអ៊ំតាមានមែនគឺត្រូវតាមានឡានហើយអញ្ចឹងអ៊ំទិញទៅដៃរបស់ខ្ញុំក្រាស់ក្រាស់ណាស់អ៊ំត្រូវតែទិញឡាន2តោនកន្លះទៅអាចដឹកដៃទាំងអស់ហ្នឹងបានរួចហើយអ៊ំហ្នឹងក៏គាត់បានប្រាប់ថាអីទេឥឡូវហ្នឹងទុកដៃនៅហ្នឹងសិនទៅហើយរៀបចំស្រួលបួលវិញហើយចាំគាត់ហ្នឹងគឺដើរទៅរកទិញឡានសិនពេលហ្នឹងគាត់ក៏បានបាជីដើរទៅមើលខាងផ្លូវម៉ុងរទីជីតោតាមផ្លូវវិថីហាណូយបាទគាត់ជីតោឡើងព្រៀតពេញតាភ្នំពេញហ្នឹងតែគាត់បានមកមើលចំនឹងឃ្លាំងមួយដែលនៅផ្លូវ2004ពេលហ្នឹងគាត់បានឃើញឡានមួយ2តោនកន្លះហើយឡានហ្នឹងគឺឡានដែលបាទគឺរៀងចាស់តិចណាពេលហ្នឹងក៏បានសួរទៅកាន់ឃ្លាំងថាឡានហ្នឹងតម្លៃប្រមាណយ៉ាងទៅពេលហ្នឹងឃ្លាំងគេកាត់រៀងតម្លៃគ្រាន់បើដែរខ្ទង់10000ជាងដែរណាពេលហ្នឹងគាត់និយាយថាឡានកាចាស់រែអូនហើយប៉ុន្តែក៏មើលអាកាត់អាយសិតទៅដូចមេឃហើយដល់ពេលយើងតថ្លៃតែតតែ3 4ម៉ាត់តែយើងហៀតតថ្លៃទៀតគឺគេមិនលក់ឲ្យយើងទេហើយមិនស្រួលគេបដិញយើងចេញពីហ្នឹងទៀតពេលហ្នឹងគាត់ក៏បានសម្រេចចិត្តយកឡាន2តោនកន្លះហ្នឹងឲ្យគេរៀបចំគ្រឿងម៉ាស៊ីនហើយដាក់បដូរប្រេងបាតហើយដាក់ឲ្យម៉ាស៊ូតចូលទៅបន្ទាប់ឡើងមកហ្នឹងគាត់ក៏ឲ្យកូនគាត់ហ្នឹងទៅរៀនយកបានបើកបោឡានធំតែម្ដងមិនមែនចេះតែបើកបោបានទេតាល់តែយើងហ្នឹងគឺមានបានបើកបោឡានធំបាទក្បាល3ឬក្បាល4ទើបយើងអាចទៅបើកបោឡាន2តោនកន្លះហ្នឹងបានបាទបន្ទាប់ពីកូនគាត់បានទៅរៀនហើយហ្នឹងក៏គេបានបញ្ចេញនៃកាតហ្នឹងមកឲ្យគាត់ប្រើពេលហ្នឹងក៏គាត់បានបាទយកឡានហ្នឹងយកមកដឹកមែនហ្នឹងតែម្ដងបាទពេលដែរយកមកដំបូងណាគឺអ្នកទាំងអស់គ្នាដែលជាកូនចៅដែលគាត់បានរកជាដាយជាជើងអ្នកដែលដើមមែនហ្នឹងគឺរើដំបងគឺអត់ចេះរើទេដល់គេប្រាប់ពីរបៀបរើនៅកន្លែងមែនហ្នឹងណាកន្លែងគេធ្វើហ្នឹងណាគេប្រាប់ពីរបៀបរើចេះរើចុះរើចេះរើចុះអញ្ចឹងហើយអ្នកមែនក៏បានប្រាប់ថាមុននឹងយកអាហ្នឹងទៅចូលណាទៅចូលផ្ទះគឺគេមិនឲ្យយកចូលទេលុះត្រាតែយើងយកទៅផ្ញើនៅនឹងវត្តហើយពេលដែលតោនឹងសុំឲ្យលោកនឹងគាត់កលាស់ទឹកឲ្យផងឲ្យធ្វើអំបោះខ្សែសមាផងព្រោះអីទ្របនេះគឺជាទ្របមួយដែលគេហៅថាដង្ហោយដង្ហោយហាវណាដង្ហោយហាវចឹងទៅហើយបងប្អូនស្គាល់ពាក្យដង្ហោយហាវទេថ្ងៃហ្នឹងមិនបានគេដង្ហោយហាវមួយទៀតចឹងទៅបានស្អែកបានមួយទៀតហោះស្អែកហ្នឹងគេដង្ហោយហាវមួយទៀតអាហ្នឹងគឺពាក្យហៅថាដង្ហោយហាវនឹងហើយពេលហ្នឹងលោកតាគង់ក៏គាត់មិនខ្វល់ដែរគាត់ថាហេទ្របរបស់តាជាហើយតើបាននឹងចូលផ្ទះហើយ
បាទដំបងគឺគាត់យកចូលផ្ទះមែនបាទយកចូលផ្ទះរបស់គាត់ហ្នឹងហើយយប់ដំបងគឺអត់មានអីទេដោយសារតែរបស់ហ្នឹងគឺថ្មីថ្មីអត់ទាន់បានដាក់ធ្វើពិធីអីទេបាទគឺគាត់ដាក់នៅផ្ទះគាត់តែម្ដងបន្ទាប់ឡើងមកហ្នឹងគឺរំលងបានមួយអាទិត្យតែនៅក្នុងវត្តគឺមានអ្នកស្លាប់គេមកធ្វើបុណ្យហើយគេត្រូវការរ៉ូម៉ែនយកមកដុតនៅសាកសពហ្នឹងពេលហ្នឹងគាត់ក៏បានប្រាប់ថាគាត់មានមែនដែរអញ្ចឹងហើយជួលមែនគាត់ក៏បានដែរហើយក៏បានជួលមែនមកតែម្ដងបាទជួលមែនហ្នឹងគឺកូនគាត់បានមករៀបចំពុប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 មានអាត្រូវខ្លះមានអាខុសខ្លះដបងដបងវាដូចតែគ្នាដែរគាត់និយាយដបងដបងអាអូនអើយកូនពូនក៏រៀបចេះរៀបចុះហើយពេលរៀបហើយអស់រលីងហ្នឹងក៏ចាប់ផ្ដើមបាទបាទប្រសងក៏ចាប់ផ្ដើមលើកនៃសពហ្នឹងឡើងទៅខាងលើប្រសងក៏សូតដើរជុំវិញហ្នឹងណាគឺគាត់បានសម្លឹងមើងអញខ្លាចតបាក់ទេវើយអាប៉ាតឡើងគ្នាច្រើនរបៀបនេះដើរដើរបាក់វិញអញនឹងយកមុខទៅຕົកឯណាទេតែពេលដែលឡើងទៅគឺគ្នាច្រើនគឺអត់អីទេអត់មានបានបាក់ទេបន្ទាប់ឡើងមកក៏បានរៀបចំនឹងការដុតហើយមានអ៊ុំអ៊ុំខ្លះណាក៏គាត់បកកាយធ្វើអាកជួយដំរីណាក៏ជួយដំរីគាត់ធ្វើដល់ពេលដុតហើយក៏លាន់អ៊ុំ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 អញ្ចឹងណាអ្នកដែលដើរមែនគេដឹងហើយដឹងថាអាកជួយដំរីឬក៏កំពុងដំរីហ្នឹងគេហៅស្អីខ្ញុំមិនដឹងទេប៉ុន្តែអាហ្នឹងគេធ្វើមកពីរស្មីដែលគេដាក់ធ្វើ3ថតហើយគេញាត់ទំសាវដែលគេធ្វើកលោតអញ្ចឹងលាន់ឬងូងូអញ្ចឹងទៅបាទរហូតទាល់តែដុតបាទដុតហ្នឹងគឺដុតដំបងដំបងគ្មាននរណាមួយដឹងទេកូនគាត់2នាក់ហ្នឹងដោយបានអ៊ុំប្រុសម្នាក់ដែលគាត់ធ្លាប់ដើរមែនណាបាទដើមមែនគឺគាត់បានមកធ្វើជាមេរបស់គេដែលនៅទីនោះពេលនេះក៏បានប្រាប់ឲ្យដាក់ខ្ជុងនៅខាងក្រោមឲ្យដាក់ជាមួយនឹងប្រេងនៅក្រោមទៅដើម្បីងាយស្រួលពេលដែលគេដុតមកគឺឆាប់ឆាប់ឆេះអញ្ចឹងទៅបាទបន្ទាប់ពីគាត់បានបាទរៀបចំរួចរាល់ហើយដល់ម៉ោងដែលគេអុជភ្លើងពេលអុជភ្លើងហ្នឹងគឺអុជមកវូបអញ្ចឹងឆេះត្រុលអញ្ចឹងទៅហើយបាទអ្នកក្រុមគ្រួសារគេហ្នឹងក៏គេបានដើរទៅកាន់និវត្តន៍ទៅវិញទៅដល់គេមិនបាននៅនៅនឹងមែននឹងទេអញ្ចឹងហើយអ្នកដែលនៅមែនគឺមាន5 6នាក់ដែលនៅទីនោះដោយមានកូនគាត់2នាក់ផងដែរពេលហ្នឹងណាក៏ខាងពូម្នាក់ដែលគាត់ដើមមែននឹងដែរដែលគាត់មានប័ណ្ណវិសោធន៍ហ្នឹងគឺយូរឆ្នាំគាត់បានហៅកូនប្រុសរបស់គាត់ដែលឈ្មោះថាកូនប្រុសរបស់អ៊ុំគង់បាទតាគង់ហ្នឹងដែលមានឈ្មោះថាវ៉ាន់ឲ្យវ៉ាន់ហ្នឹងឡើងមកតាមជាមួយគាត់ដើម្បីឲ្យគាត់ប្រាប់ពីរបៀបដុតធ្វើយ៉ាងណាឲ្យឆាប់កោសនិងឲ្យឆាប់ឆេះអស់ពេលហ្នឹងក៏គាត់បានហៅសវណ្ណនឹងមកឲ្យសវណ្ណនឹងយកឈើបាទយកឈើដែលគាត់បានកាប់មកហ្នឹងយកឲ្យឆ្កឹះហើយដបងណាបងប្អូនបើសិនជាបងប្អូនវិញតើបងប្អូនហ៊ានឬទេយកឈើយកទៅឆ្កឹះហ្នឹងណាបើសិនជាបងប្អូនវិញបើសិនជាបងប្អូនណាហ៊ានខ្ញុំទៅសើតែបើខ្ញុំវិញគឺមិនហ៊ានទេដោយសារតែយើងអត់មានប័ណ្ណពិសោធន៍ហើយពេលហ្នឹងពូហ្នឹងក៏បានឲ្យខាងសវណ្ណនឹងគឺយកឈើយកទៅឆ្កឹះឲ្យត្រឡប់ចុះត្រឡប់ឡើងដូចយើងជាត្រីអញ្ចឹងណាជៀនឆ្វេងជៀនស្ដាមជាងទៅដល់ពេលត្រឡប់ចុងត្រឡប់ឡើងអញ្ចឹងទៅក៏បានឆេះកោសអស់ទៅបើបន្ទាប់ពីម៉ោងបាទ 2:3 ហ្នឹងក៏បានឆេះអស់ហើយក៏នាំគ្នាបលុតភ្លើងបាទបលុតភ្លើងបន្តិចបន្ថយភ្លើងហើយក៏នាំគ្នាសានៃដែកនឹងវិញបន្ទាប់ពីសាដែកនឹងហើយក៏បានដាក់បាទនៃឆ្អឹងនឹងចុះមកខាងក្រោមគឺដល់ម៉ោង 6:7 ព្រឹកទៅហើយពេលហ្នឹងគឺដុតដបងណាគឺម្នាក់គឺឆ្ងឹតឆ្ងៀមស្អុយខ្លួនយកតមែនតេនអ្នកដែលធ្លាប់ដើរហ្នឹងគឺប្រកបណាស់គឺគាត់តែងតែដឹងអញ្ចឹងហើយ
បាទបន្ទាប់ពីបានយកនៃឆ្អឹងយកមកដាក់នៅខាងក្រោមដោយមានសាច់ញាតគេហ្នឹងគឺយកមកមានទឹកដូងទឹកអីគេមកលាយណាតែក្នុងទឹកដូងមិនដឹងថាមានន័យថាយ៉ាងណាទេតែបើបងប្អូនដឹងហើយបងប្អូនជួយប្រាប់មកខ្ញុំផងថាគេយកទឹកដូងដើម្បីយកមកធ្វើអ្វីនឹងសាកសពហ្នឹងបាទបន្ទាប់ពីបានបាទដុតមួយរោងហ្នឹងហើយគឺឪពុករបស់គាត់ដែលឈ្មោះតាគង់ហ្នឹងក៏ឲ្យយូឡានហ្នឹងយកទៅដាក់នៅផ្ទះពេលហ្នឹងក៏បានចាអតការហ្នឹងក៏គាត់មានសន្និការថាយីលោកអ៊ំគង់ឡានហ្នឹងគឺគេមិនឲ្យដាក់ផ្ទះទេគេឲ្យដាក់នៅនឹងវាន់ព្រោះអីពេលដែលបានដុតចឹងហើយគឺគេមិនឲ្យដាក់ទេណាដាក់នៅវត្តចុះហើយមើលរៀបចំកលាស់ទឹកកលាស់អីបានកលាស់ទឹកកលាស់អីនៅហ្នឹងពេលហ្នឹងលោកតាគង់ថាគឺខ្ញុំមិនបានកលាស់ទឹកផងហ្នឹងចាំមើលថ្ងៃសិលចាំកលាស់ទឹកលោកអតការអូសុំទោសលោកបាចៅអតការហ្នឹងក៏គាត់បានប្រាប់ថាមិនបានទេត្រូវកលាស់ទឹកឲ្យហើយកុំឲ្យច្រាបជន់ណាតែច្រាបជន់ហ្នឹងប្រយ័ត្នតអ្នកដែលដាក់ដុតសពហ្នឹងគឺម្នាក់ម្នាក់ហ្នឹងលោតចុះមិនបានបានដុតទេប្រហែលជាឃើញនៅអង្គុយឈ្មឹងឥឡូវហើយអញ្ចឹងហើយគឺត្រូវតែស្រោចទឹកពេលហ្នឹងក៏គាត់បានបាទយកឡានគាត់ក៏គាត់រៀបចំឲ្យអស់ហ្នឹងយកឡានមកក៏បានអញ្ជើញចៅអតការហ្នឹងមកកលាស់ទឹកឲ្យពេលហ្នឹងចៅអតការកលាស់ទឹកឲ្យហើយឲ្យអ្នកដែលមកដុតមែនទាំងអស់គឺកលាស់ទឹកឲ្យទាំងអស់គ្នាអ្នកទាំងអស់គ្នាហ្នឹងពេលដែលកលាស់ទឹករួចរាល់ហើយដូចមានព្រឺសបុលខ្ជាខ្ជាខ្ជាអញ្ចឹងណាហើយពេលហ្នឹងក៏បានទុកឡាននៅនឹងវត្តដូចជាសម្ដីរបស់ខាងចៅអតការហ្នឹងគាត់បានប្រាប់បាទបន្ទាប់ឡើងមកហ្នឹងគាត់ក៏បានបាទដាក់ឲ្យកាតគួយស៊ីទៀតណាទៅយាយយាយតាតាអញ្ចឹងទៅបាទបន្ទាប់ពីថ្ងៃមួយមានគណៈតាកតោមកពីតាមខេត្តបាទគឺខាងខេត្តបាទឧដុង្គបាទខាងឧដុង្គវាចង់ផ្លេចគាត់ប្រាប់ណាគឺខាងឧដុង្គហ្នឹងគឺខាងកំពង់ស្ពឺគេបានទេតាកតោមកគាត់ហ្នឹងគឺឲ្យគាត់ហ្នឹងទៅដុតសាកសពមកកន្លែងដែលនៅតាមផ្លូវជាតិលេខ6ហ្នឹងបាទសុំទោសបាទច្រឡំផ្លូវជាតិលេខ6ផ្លូវជាតិលេខ7ដែលនៅស្របនឹងផ្លូវហ្នឹងណាពេលហ្នឹងពេលដែលគាត់បានហើយគាត់ក៏បានបាទសួរទីតាំងឲ្យបានច្បាស់គាត់ក៏ឲ្យកូនគាត់ហើយនឹងអ្នកផ្សេងផ្សេងទៀតទៅតែម្ដងបាទពេលដែលទៅហ្នឹងគឺម្នាក់គឺមិនបានជិះនៅក្នុងកាប៊ីនទេគឺជិះនៅខាងលើអញ្ចឹងហើយគឺចាប់ដើមទៅដុតបាទទៅដុតដបងហ្នឹងក៏រៀបចំឆាហ្នឹងតម្រាំតរៀបចំហើយហ្នឹងគឺសឹងតែយប់បាត់ទៅហើយពេលដែលរៀបចំហើយក៏បានលើកសាកសពយកទៅខាងលើតែពេលហ្នឹងគឺបានត្រូវមានការលោមិនឡាយទៅដល់កូនគាត់តែម្ដងដោយកូនគាត់ហ្នឹងគឺបានចងរឹងនៅខាងក្រោមនៃខាងដែលគេដុតហ្នឹងណាគឺមានខ្លាញ់ស្រក់ខ្លាញ់អីយ៉ាងទៅពេលហ្នឹងក៏បានឃើញអ៊ំចាស់ម្នាក់គឺមកបើករឹងខ្លួនហ្នឹងសួរហ្មងសួរថាអូនឯងមកដុតណាគេអូនឯងមកដុតគេមានសុំអ៊ំនៅហើយពេលហ្នឹងក៏កូនរបស់គាត់ដែលឈ្មោះថាវ៉ាន់ហ្នឹងក៏បានថាអ៊ំស្មោះនេះហ่าមានដេកឲ្យមានអីទៀតអ៊ំឲ្យដេកទៅអ៊ំស្មោះហ្នឹងតែតិចទៀតដុតកោសឲ្យពេលហ្នឹងអ៊ំថាអេដុតកោសអីទៅអស់ពាក់កដាខ្លួនហ្នឹងណាសោពាក់កដាខ្លួនទៀតពាក់កដាខ្លួនទៀតបានដុតកោសអស់បើមិនជឿអូនឯងឡើងទៅមើលបាទពេលអញ្ចឹងហើយក៏គាត់ថាចេះអីចេះម៉េះហើយក៏បានដេកទៅវិញទៅបាទបន្ទាប់ឡើងមកទៀតមកកេះគាត់ទៀតមកកេះកូនគាត់ហ្នឹងឈ្មោះវ៉ាន់ហ្នឹងបាទថាឥឡូវដុតមិនឆេះទេនៅសល់មកចំហៀងខ្លួនទៀតអត់បានឆេះទេហើយនៅសល់ក្បាលទាំងអស់តាហ្នឹងគាត់និយាយណាហើយក៏សវណ្ណហ្នឹងក៏បាននេះតានេះនិយាយដូចតែគេដុតឆេះខ្លួនឯងអញ្ចឹង
បើពេលដែលឡើងមកទៅបានឃើញមុខគាត់ហ្នឹងគឺបានឆេះរលេះរលួយតែម្ដងពេលហ្នឹងគឺសុវណ្ណចាប់ផ្ដើមស្រែកឆោឡោឡើងផ្អើលទាំងអ្នកដេកនៅខាងក្រោមទាំងអស់គ្នាហើយបានដឹងថាអូសុវណ្ណហ្នឹងគឺបានត្រូវវិញ្ញាណតាហ្នឹងលោមិនឡាអញ្ចឹងណាហើយពេលហ្នឹងក៏បានបាទឃើញតាហ្នឹងគឺកំពុងតែអង្គុយនៅលើកន្លែងដែលកំពុងតដុតហ្នឹងពេលហ្នឹងគឺសុវណ្ណមានការភ័យខ្លាចយ៉ាងខ្លាំងក៏បានយំស្រែកនៅក្នុងពេលហ្នឹងតែម្ដងហើយតាតាដែលបាននៅទីនោះណាដែលគាត់មិនតាន់បានសម្រានគាត់បានយកទឹកមុនទឹកអីយកមកកលក់ឲ្យវ៉ាន់ដោយដឹងថាវ៉ាន់ប្រហែលជាចាញ់ស្រាប់ហើយបាទចាញ់ស្រាប់នៃវិញ្ញាណរបស់តានឹងហើយក៏គេបានសួរខែឆ្នាំបាទគេសួរខែឆ្នាំទៀតថាឥឡូវហ្នឹងឆ្នាំរបស់សវណ្ណហ្នឹងឆ្នាំអីដល់ពេលហ្នឹងឆ្នាំសវណ្ណហ្នឹងគឺបានជាន់ទៅនឹងលោកតាហ្នឹងដល់ពេលជាន់ទៅដល់លោកតាហ្នឹងអញ្ចឹងបានថាសវណ្ណហ្នឹងបានឃើញលោកតាហ្នឹងអញ្ចឹងទៅហើយគេក៏បាននាំសវណ្ណហ្នឹងទៅបានស្រោចទឹកនៅក្បែរហ្នឹងទៅមិនឲ្យសវណ្ណដេកនៅគៀនហ្នឹងទេបាទទោះមិនដេកនៅគៀនហ្នឹងក៏ដោយក៏លោកតាហ្នឹងគឺគាត់ដើរមករកសវណ្ណហ្នឹងតែម្ដងពេលដែលដើរមកក៏បានប្រាប់ថាចៅហើយដុតអត់តាន់អស់ទេនៅសល់ជង្គង់ទៀតណែដុតអត់តាន់អស់នៅសល់ជង្គង់ដល់ពេលមកសន្ទុះក្រោយចៅអើយដុតអត់តាន់អស់ទេនៅសល់អាលាក្បាលតាទៀតអូយតាកដៅណាចៅអើយមកចឹងអ៊ីកតោស្លាប់ហើយនៅតែមកតូនកដៅដាក់គេទៀតណាបាទបន្ទាប់ពីដឹងអញ្ចឹងហើយហ្នឹងគឺសវណ្ណហ្នឹងគឺចាប់ផ្ដើមញាក់ញល់យ៉ាងខ្លាំងហើយក៏អត់ហ៊ានទៅកន្លែងមេនឹងដែរដោយឃើញមេនសម្លឹងទៅកាន់មេនគឺឃើញតាតាហ្នឹងអង្គុយនៅកន្លែងលើដែលខ្លួនកំពុងតដុតហ្នឹងដោយបក់ដែរហាវខ្លួនឲ្យទៅពេលហ្នឹងក៏សវណ្ណហ្នឹងក៏បានប្រាប់ថាគាត់បានឃើញតាហ្នឹងរហូតអញ្ចឹងហើយគឺគាត់មិនហ៊ានទៅទេគាត់នៅដេកនៅចិត្តកន្លែងប្របត់ហ្នឹងបាទនៅចិត្តកន្លែងប្របត់ហ្នឹងតែម្ដងដែលដឹងថាកន្លែងប្របត់ហ្នឹងគឺមានព្រះនៅទីនោះគឺប្រភេទអមនុស្សគឺមិនហ៊ានចូលមកក្បែរប្របត់ហ្នឹងឡើយបើបន្ទាប់ពីបានដល់អាយុជ្រៅរហូតតរតែមានអ្នកទៅមើលហ្នឹងក៏បានដុតកោសអស់រលីងពេលហ្នឹងគាត់ក៏បានរៀងធូរស្បាយបន្តិចកូនគាត់ហ្នឹងដែលឈ្មោះថាសវណ្ណហ្នឹងក៏បាននៅដេកយ៉ាងចឹងទៅដេកនៅខាងក្រៅគឺមិនបានមករៀបចំនៅម៉ែនឹងទេពេលហ្នឹងក៏បានបាសត្រឡប់មកដល់ផ្ទះរបស់គាត់វិញដោយជិះឡានមកហ្នឹងក៏បានយកឡានមកទុកនៅក្នុងវត្តដែលគាត់បាននាំកូនរបស់លោកតាកុកហ្នឹងត្រឡប់ទៅផ្ទះវិញពេលត្រឡប់ទៅដល់ផ្ទះវិញគឺចាប់ផ្ដើមកំរោលចូលតែម្ដងដោយបានធ្វើទុកតោបុកម្នេញទៅដល់ឪពុកម្ដាយហើយគេហៅថាដូចជាវិញ្ញាណនឹងចូលណាបាទបងប្អូនខ្លះដឹងហើយថាវិញ្ញាណចូលកើតើវារបៀបណាគឺបានបាទដោឡង់ជេប្រមាទជេនេះចឹងទៅហើយក៏គេបានចាប់ជាប់យកទៅខាងលោកគ្រូបាទលោកគ្រូម្នាក់ដែលគាត់នៅនឹងចិត្តនឹងដែរណាដោយសារតែលោកតាហ្នឹងលោកតាគង់គឺគាត់អត់ចេះគឺគាត់អត់ចេះមន្តអាគមដើម្បីបណ្ដេញខ្មោចព្រាយបិសាចទេអញ្ចឹងហើយគាត់ក៏បាននាំកូនគាត់ទៅជួបលោកតាម្នាក់ដែលលោកតាហ្នឹងគឺគាត់មានមន្តអាគមខ្លាំងពូកែពេលទៅដល់កន្លែងលោកតាក៏ថាអូកូនរបស់អ្នកឯងហ្នឹងគឺត្រូវបានខ្មោចព្រាយបិសាចហ្នឹងគឺបានចូលហើយអញ្ចឹងហើយបើសិនជាចង់ចេញត្រូវតែធ្វើតាមគាត់គាត់ឲ្យយកកូនហ្នឹងយកមកអង្គុយមុខគាត់ទៅហើយគាត់នឹងមកដេញខ្មោចព្រាយហ្នឹងឲ្យចេញពីក្នុងខ្លួនហ្នឹងតែម្ដងពេលហ្នឹងគាត់ក៏បានធ្វើពិធីស្រោចទឹកទៅកាន់ខាងសវណ្ណហ្នឹងហើយពេលហ្នឹងក៏បានគាត់សួរថាឥឡូវហ្នឹងនាងឯងឬក៏លោកឯងហ្នឹងចេញពីក្នុងហ្នឹងអត់ដោយនៅក្នុងហ្នឹងគឺគេអត់ចេញទេគេថាគេមិនចេញទេគេស្រឡាញ់ម្នាក់ហ្នឹងហើយដោយសារតែម្នាក់ហ្នឹងគឺមានមាឌធំខ្ពស់ស្រឡះហើយមុខស្អាតអញ្ចឹងណា
ពេលហ្នឹងគាត់ក៏បានសួរទៀតថាតើឡូវនឹងឯងចេញអត់បើមិនចេញទេយើងនឹងចាប់នឹងឯងដាក់ចូលក្នុងក្អមហើយកុំទៅចូលទៅក្នុងខ្លួនមនុស្សអញ្ចឹងឯងបើសិនជាហ៊ានចូលទៅក្នុងហ្នឹងគាត់នឹងចាប់ដាក់ទៅក្អមទៀតហើយគាត់ជាគ្រូចាប់នៃវិញ្ញាណទាំងអស់ហ្នឹងវិញ្ញាណផ្សេងផ្សេងអ្នកណាដែលមិនខ្លាចគាត់អញ្ចឹងឲ្យត្រូវចេញមកបើមិនចេញគាត់នឹងចាប់ចូលទៅពេលហ្នឹងគឺបានធ្វើមុខធ្វើមាត់មកកាន់លោកគ្រូហ្នឹងលោកគ្រូហ្នឹងក៏បានទាញយកបាទទឹកមន្តរបស់គាត់ដែលគាត់បានធ្វើហើយរួចស្រេចនៅក្នុងស្វលផ្ទាល់ស្ពតហ្នឹងគាត់បានយកមកកលាស់ដោយស្លឹកស្័យហ្នឹងកលាស់ឆាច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 ់ហ្នឹងក៏បានបាទខាងសវណ្ណក៏បានស្រែកមកបាទស្រែកឡើងការឈឺចាប់មុនដំបូងគឺស្រែកទៅជាសម្លេងមនុស្សប្រុសទេតែពេលដែលគាត់កលាស់ទៅជាច្រើនដងក៏បានស្រែកទៅចេញជាសម្លេងស្ត្រីវិញដោយសម្លេងស្ត្រីគឺស្រែកឡើងរអូសតែម្ដងហើយស្ត្រីក៏មិនមែនជាស្ត្រីក្មេងដែរស្រែកមកគឺជាស្ត្រីនៃមនុស្សចាស់ពេលដែលស្រែកអញ្ចឹងទៅក៏គាត់បានសួរថាហើយព្រមចេញឬក៏មិនព្រមចេញបើមិនព្រមចេញទេអញនឹងកលាស់របៀបនេះធ្វើឲ្យនាងឯងនេះគឺក្តៅផ្សាតែម្ដងហើយក៏ចាប់ផ្ដើមបាទនិយាយថាអញមិនចេញទេអញមិនចេញទេហើយធ្វើយ៉ាងណាក៏អញមិនព្រមចេញពីក្នុងនឹងដែរបន្ទាប់ឡើងមកហ្នឹងគាត់ក៏បានប្រើនៃធូបមកគាត់ដុតធូបមួយបាច់ធំគាត់បានមកបាសូតផ្លុំសូតផ្លុំគាត់វាយហ្មងបាវាយទៅលើខ្លួនប្រានរបស់នៃសវណ្ណហ្នឹងវាយឡើងឡើងនេះហ្មងឡើងបាច់ផ្កាភ្លើងណាវាយចឹងហើយក៏ខាងប្រភេទខ្មោចព្រាងក៏ទ្រាំមិនបានហើយក៏បានយំអង្វរលោកគ្រូវិញថាខ្លួននឹងព្រមចេញហើយតែមុននឹងចេញក៏សុំយកសំណែនខ្លះសុំឲ្យលោកគ្រូរៀបចំសំណែននៅខ្លួនផងពេលនោះលោកគ្រូក៏គាត់បាននិយាយថាអើឥឡូវនឹងចង់ស៊ីអីប្រាប់មកអញមកអញនឹងឲ្យគេរៀបចំឲ្យពេលហ្នឹងក៏បានប្រាប់ថាគេចូលចិត្តរបស់ឆាវឆាវអញ្ចឹងណាមានសាច់ឆាវសាច់ជ្រូកឆាវសាច់មាន់ឆាវសាច់គោឆាវអញ្ចឹងទៅគឺគេចូលចិត្តឆាវឆាវហើយមានចេកមានដូងអញ្ចឹងសែនទៅគេនឹងបាយសបាយក្ហមញោមភ្លីហ្នឹងទៅបាទពេលដែលលោកគ្រូនឹងបានដឹងអញ្ចឹងហើយលោកគ្រូថាអើចាំអញប្រាប់គេឲ្យឥឡូវចេញពីក្នុងខ្លួនបរោះហ្នឹងទៅបើមិនចេញក្នុងខ្លួនបរោះហ្នឹងទេអញប្រកាសជានឹងចាប់ដាក់ក្អមហើយពេលហ្នឹងគ្រាន់និយាយអញ្ចឹងហើយក៏បានចេញពីក្នុងខ្លួនប្រានរបស់សវណ្ណហ្នឹងទៅពេលដែលចេញមកផុតសវណ្ណក៏បានដួលរលំនៅទីនោះហើយក៏បានស្លាប់ពេលដែលសវណ្ណស្លាប់អញ្ចឹងលោកគ្រូក៏បានធ្វើទឹកបុណ្យហើយគោហើយក៏បានកលាស់ទៅលើសវណ្ណសវណ្ណបានដឹងខ្លួនឡើងវិញសវណ្ណឆ្ងល់ថាមែនទែនថាហេតុអីបានជាខ្លួននៅបាននៅនឹងផ្ទះលោកគ្រូចឹងដោយខ្លួនគឺនៅកន្លែងដែលដុតសាកសពទេពេលហ្នឹងក៏បានឪពុកហ្នឹងប្អូនប្រុសហ្នឹងរក្សាហ្នឹងក៏បានប្រាប់ថាបងឯងត្រូវបានវិញ្ញាណចូលសន្ធិដ្ឋនៅពេលដែលយើងបានទៅដុតហ្នឹងតែខ្ញុំឆ្ងល់ណាស់ថាហេតុអីបានជាយើងដុតហ្នឹងគឺជាមនុស្សប្រុសទេហេតុអីបានជាអ្នកចូលហ្នឹងគឺជាមនុស្សស្រីវាទៅចេះវិញណាពេលហ្នឹងក៏មានចងល់ខ្លាំងហើយក៏បានសួរទៅកាន់លោកគ្រូលោកគ្រូហ្នឹងក៏គាត់ដឹងនៅក្នុងរឿងហ្នឹងណាក៏ថារឿងហ្នឹងវាដដែលទេអ្នកដែលដើមមែនភាគច្រើនគឺចឹងហើយពេលដែលដែលដុតចឹងគឺគេនៅក្នុងមែនហ្នឹងហើយបើសិនជាដុតមនុស្សប្រុសអញ្ចឹងមនុស្សប្រុសនៅមែនហ្នឹងហើយដើតណាក៏នៅមែនដល់ទាំងហើយហាវគេទៅហោះដុតមនុស្សស្រីគឺមែននៅក្នុងមនុស្សស្រីហ្នឹងហើយអញ្ចឹងពេលដែលដុតគេហ្នឹងគឺរិស័យយ៉ាងដាក់នៅពេលរិស័យយ៉ាងដាក់អញ្ចឹងមនុស្សស្រីដែលនៅដែលយើងធ្លាប់បានដុតហ្នឹងគឺមកចូលនៅក្នុងខ្លួនយើងអ្នកដែលដើរតាមមែនភាគច្រើនគឺគេពាក់ខ្សែកថាច្រើនណានៅចកេះហ្នឹងតើបងប្អូនដឹងទេថាតើអ្នកពាក់ខ្សែកថាមែនឬក៏មិនមែនអ្នកដែលដើរមែនហ្នឹងណាបើអ្នកដើរមែនណាជួយក៏មិនប្រាប់ខ្ញុំផងណាមានខ្សែកថាពាក់ជ្រែកខ្លួនអត់បើសិនជាលោកតាហ្នឹងគឺគាត់បាននិយាយថា
អ្នកដែលដើរតាមមែនគឺគេច្រើនតែពាក់ខ្សែកថាជាច្រើនដើម្បីឃុំក្រងកុំឲ្យគេចាញ់ស្រាបទៅលើនឹងប្រភេទព្រាយទាំងអស់ហ្នឹងហើយម្នាក់ម្នាក់ហ្នឹងគឺពាក់ឡើងស្រោចខ្លួនតែម្ដងបាទពាក់នេះពាក់នោះទៅដើម្បីការពារបាទបន្ទាប់ពីគាត់បានដឹងខ្លួនហើយគាត់ក៏បានធ្វើខ្សែកថាទៅឲ្យសវណ្ណដើម្បីឲ្យសវណ្ណហ្នឹងទុកក្រាន់ការពារខ្លួនកុំឲ្យខ្មោចព្រាយបិសាចហ្នឹងចូលសន្ធិដ្ឋនៅក្នុងខ្លួនបានទៀតបាទបន្ទាប់គាត់ធ្វើឲ្យដូចជាខ្សែកថាហ្នឹងធ្វើជាខ្សែកថាភ្លោះឲ្យផងបាទខ្សែកថាភ្លោះឲ្យហើយហើយកូន12គ្រាប់បាទអាហ្នឹងគេហៅថាខ្សែកថាឯងគេបងប្អូនកូន12គ្រាប់ហ្នឹងហើយធ្វើភ្លោះណាគាត់បានធ្វើឲ្យខាងសវណ្ណហើយខាងរាសាហ្នឹងក៏គាត់ធ្វើឲ្យដូចគ្នាដែរដែលគាត់បានប្រាប់ថាកថាហ្នឹងគឺគាត់ធ្វើឲ្យនេះគឺវាដើរទៅមិនចាញ់ស្រាបហើយប្រភេទអមនុស្សដែលវាចង់មកយំយីយើងហ្នឹងវាចង់ចូលក្នុងខ្លួនប្រាណយើងហ្នឹងគឺគាត់ធ្វើចឹងទៅដើម្បីការពារបាទបន្ទាប់ពីគាត់បានធ្វើរួចរាល់ហើយគឺខាងវ៉ាន់ហើយនឹងខារិសាហ្នឹងក៏បានត្រឡប់ទៅផ្ទះវិញទៅតែខាងវ៉ាន់ហ្នឹងគឺចាប់ផ្ដើមរៀងបាក់ស្បាតបន្តិចហើយដោយសារតែបានជួបហេតុការណ៍ទាំងអស់ហ្នឹងហើយក៏លោកគ្រូហ្នឹងក៏គាត់បានបាទដើរទៅមើលមែនហ្នឹងតែដែលគាត់បានដើរទៅមើលមែនហ្នឹងក៏គាត់បានប្រាប់ទៅដល់អ្នកដើរមែនទាំងអស់គ្នាក៏ថាមុនទៅដុតកន្លែងណាគឺត្រូវតែរៀបចំសែនសម្ដេចព្រះគ្រូដើម្បីឲ្យសម្ដេចព្រះគ្រូហ្នឹងគឺគាត់បានឃុំក្រងកុំឲ្យយើងទៅចាញ់ស្រាបកន្លែងណាមួយដូចជាខាងវ៉ាន់យ៉ាងដែរនេះហើយគឺយើងពេលដែលយើងចេញទៅខាងណាគឺយើងអត់បានដុតធូបហើយអត់បានសែនទៅឲ្យគេបើសិនជាយើងបានដុតធូបសែនទៅឲ្យគេប្រកបណាគេនឹងតាមការពារយើងគឺយើងបានកក់ក្ដៅដែរបាទបន្ទាប់ពីគាត់បានស្រោចទឹកទៅកាន់នៃមេនឹងហើយពេលហ្នឹងក៏ចាប់ផ្ដើមនៃការរស់ស៊ីទៀតដែរគឺមួយថ្ងៃគឺដើររហូតតែម្ដងមកដើរសឹងតែគ្មានលួសថ្ងៃតែថ្ងៃមួយដែលជាថ្ងៃគេហៅថាថ្ងៃរាសីដាក់ដែលត្រូវជាថ្ងៃជើងកប់របស់គាត់ផងដោយនៅលើផ្លូវលេខ 6A នោះគឺគាត់បានត្រឡប់មកវិញហ្នឹងគឺគាត់ឃើញនឹងគេគ្រោះថ្នាក់មួយដែលនៅនឹងជើងផ្លូវហ្នឹងហើយក៏នាំគ្នាបានទៅចុះមើលទាំងអស់គ្នាពេលដែលចុះមើលទាំងអស់គ្នាក៏បានដាក់ឡានមេនហ្នឹងគឺនៅអែបជើងផ្លូវហើយពេលដែលអែបជើងផ្លូវហ្នឹងក៏បានបើកភ្លើងសុំផ្លូវដែរតែវាជាគ្រោះចង្រៃមួយអីដូចជាឡានមួយដែលវាអត់បានឃើញវាក៏បានមកបុកប៉ះនៅកន្លែងហ្នឹងតែម្ដងតាំងពីដឹងមកណាក៏ឡានរបស់គាត់ហ្នឹងគេហៅថាស្រាបជន់ពេលហ្នឹងក៏បើកតាក៏ដោយក៏មានគ្រោះថ្នាក់ដែរគឺបើកតានេះក៏ប៉ះគ្រោះថ្នាក់បើកតានេះក៏ប៉ះគ្រោះថ្នាក់គឺប៉ះគ្រោះថ្នាក់សឹងតែគ្រប់កន្លែងយកតែមែនទែនឲ្យតែគាត់បើកទៅពេលហ្នឹងគាត់ក៏បានសម្រេចក្នុងចិត្តថាគាត់នឹងត្រូវការលក់ឡាននឹងវិញហើយគឺគាត់មិនដើរមែននឹងទៀតទេគេហៅរិស័យដាក់តែរិស័យដាក់គឺដាក់យកតែម្ដងហើយដើរអ្នកដើរមែនទាំងអស់គ្នាត្រូវអត់តែពេលដែលរិស័យដាក់គឺដើរតាណាគឺតែងតែប៉ះជួបគ្រោះថ្នាក់នេះជួបគ្រោះថ្នាក់នោះជាយថាហេតុអ្នកដើរមែនប្រកាសជាយល់ហើយដោយគាត់និយាយប្រាប់ចឹងបន្ទាប់ឡើងមកនោះគាត់ក៏បានដើររោគអ្នកដែលទិញមែនគាត់វិញទិញទាំងឡានហើយទិញទាំងមែនពេលហ្នឹងក៏គ្មាននរណាមួយហ៊ានទិញដែរដោយសារតែគ្មាននរណាមួយហ៊ានចង់ងាប់ដែរអញ្ចឹងហើយក៏គាត់បានដាក់ផុសចូលទៅក្នុង Facebook YouTube ហើយនិង TikTok របស់គាត់ពេលហ្នឹងមិនយូរប៉ុន្មានក៏មានគេតាក់ទងមកកាន់គាត់ដែលគេចង់មកមើលមែនហ្នឹងតែម្ដងតែគាត់បានប្រាប់ថាមែនហ្នឹងគឺគាត់ទិញមិនទាន់បាន3ខែស្រួលនោះទេដែលគាត់ធ្វើតែរៀបហើយឡានហ្នឹងក៏ធ្វើតែយកចេញមកថ្មីថ្មីគឺគាត់បានគាត់ថាច្រៀងណាច្រៀងធ្វើម៉េចដើម្បីឲ្យរបស់គាត់នឹងលក់ឲ្យបានស្មើដើមវិញតែដូចជាគេបានប្រាប់មុនអញ្ចឹង
ថារបស់ណាក៏ដោយពេលដែលយើងទិញមកហើយគឺតែងតែខាតហើយវាមិនដាច់ចំណេញនោះទេពេលហ្នឹងក៏គាត់បានបាក់កាត់តម្លៃរៀងខ្ពស់គេក៏មិនហ៊ានទិញមួយក៏ទៅផុតមួយទៀតមកសួរទៀតមួយទៀតមកក៏ទៅផុតអញ្ចឹងក៏គាត់រៀងថាមើលទៅបើសិនជាលូដាក់តម្លៃហ្នឹងគ្មានណាហ៊ានទិញដែរអញ្ចឹងគាត់ក៏បានដាក់តម្លៃចុះមកខាងក្រោមបន្តិចទៀតបាទពេលដែលចុះតម្លៃមកខាងក្រោមទៅទៀតក៏មានអ្នកគេពេញចិត្តស្រឡាញ់គេនឹងមកយកតែម្ដងដោយមានលោកតាម្នាក់ដែលគាត់នៅខាងអដុងណាអដុងបាទគឺថាអដុងគឺឡើងមកលើមកមើលឡានរបស់គាត់ហើយក៏បានឃើញថាអូគាត់ពេញចិត្តគាត់ក៏បានយកទាំងមែនទាំងឡានហ្នឹងទៅផ្ទះរបស់គាត់តែម្ដងពេលហ្នឹងក៏គាត់បានប្រាប់ថាគាត់ហ្នឹងគឺមានប័ណ្ណពិសោធន៍និងអ្នកដើមមែនហ្នឹងគឺគាត់ដើមមែនហ្នឹងអស់មែន3ទៅ4ទៅហើយហើយគាត់ឃើញមែនរបស់នឹងលោកតាគង់គឺគាត់ឃើញហើយក៏ថាដែកហ្នឹងធំធំល្អដូច្នេះហើយទើបគាត់មកទិញហើយគាត់បាននិយាយពីប័ណ្ណពិសោធន៍របស់គាត់ដែលគាត់ដើរដំបងដំបងគាត់ថាដំបងដំបងណាគឺគាត់ទិញមកអញ្ចឹងគឺគាត់បានដើរទៅដុតនៅសាកសពតាមភូមិតាមស្រុកហ្នឹងក៏តែងតែមានប្រភេទអមនុស្សលងគាត់រហូតជាពិសេសគឺគាត់ដេកនៅខាងក្រោមគឺតែងតែមកលងមិនឡាចគាត់មកលេងសើជាមួយនឹងគាត់គឺរាល់តែពេលដែលគាត់ដុតហ្នឹងហើយពេលខ្លះណានេះណាពេលដែលគាត់មិនបានទៅដុតអីចឹងទៅគឺមកលេងដល់ផ្ទះរបស់គាត់តែម្ដងហើយមិនមែនលេងឡើងមកដល់ផ្ទះណាពេលដែលគាត់ចុះទៅខាងក្រោមផ្ទះគឺឃើញបាបក់ដាយហៅគាត់ឲ្យទៅលេងអីចឹងទៅគេហៅថាច្រាបណាហើយពេលដែលគាត់បានលក់ប្រភេទទាំងអស់ហ្នឹងចេញអញ្ចឹងហើយក៏នៅតែមានពួកហ្នឹងមកលេងរហូតតរទៅដល់សប្ដាហ៍ថ្ងៃអញ្ចឹងបើគាត់បានសម្រេចចិត្តថាគាត់នឹងត្រូវទិញមែនដើរវិញដោយសារអីដោយសារតែពួកហ្នឹងគឺមកលេងគាត់បញ្ឈប់បញ្ឈរអញ្ចឹងហើយគាត់បានមកទិញរបស់លោកតាគង់ហ្នឹងហើយលោកតាគង់ហ្នឹងក៏គាត់បាននិយាយថាគឺគាត់មកពីមុនហ្នឹងគឺគាត់បានដឹងថាការទិញរបស់វានេះការធ្វើរបស់វានេះត្រូវតែយើងត្រូវមានជំនាញបើយើងអត់មានជំនាញទេណាក៏ថាគឺយើងធ្វើមិនកើតនោះទេដោយពាក្យចាស់ចាស់ក៏បានពោលថាអញ្ចឹងបើយើងមិនបានដឹងក៏យើងត្រូវតែសួរគេហើយបើយើងអត់មានជំនាញទេគឺយើងធ្វើមិនបាននោះទេដោយពាក្យចាស់ចាស់គាត់បានពោលហ្នឹងគឺមិនខុសនោះទេបាទបន្ទាប់មកគាត់ក៏បានយកឡានយកមែនហ្នឹងគឺចេញទៅថ្ងៃហ្នឹងតែម្ដងពេលដែលចេញទៅថ្ងៃហ្នឹងហើយលោកតាគាត់ស្មានតែអស់ទុកអស់ទោសណាគាត់ក៏បានត្រឡប់ទៅផ្ទះរបស់គាត់វិញពេលដែលយប់ឡើងមកដល់គឺបានធ្វើទុកទោសបុកម្នេញទៅដល់ប្រពន្ធកូនរបស់គាត់ដែលគ្រឿងប្រឡងណាគ្រឿងប្រឡងគឺខាងនេះគេយកមកទុកខាងមែនណាដែលថាគេខ្វះកំសៀវមួយហ្នឹងគេសុំកំសៀវមកអញ្ចឹងណាសុំកំសៀវមកដើម្បីទុកដាំទឹកផឹកអមួយទៀតគេខ្វះអីខ្វះចន្ទដៃអញ្ចឹងទៅដាក់បោកអាវគេអញ្ចឹងទៅបាទយប់ឡើងគឺវិញ្ញាណហ្នឹងគឺមកយកទាំងអស់ហ្នឹងធ្វើឲ្យប្រពន្ធកូនរបស់លោកតាគង់គឺចាប់ដើមភ័យខ្លាចទៀតហើយអញ្ចឹងឲ្យលោកតាគង់ក៏បានយកគ្រឿងប្រឡងគ្រឿងអីគេហ្នឹងគឺយកទៅបកលនៅក្នុងវត្តវិញគឺមិនហ៊ានយកមកប្រើប្រាស់ទៀតទេបើសិនហ៊ានយកមកប្រើប្រាស់ប្រកបណាស់គឺគាត់ត្រូវបានជួបនឹងវិញ្ញាណដែលលោកមិនឡាចនឹងទៀតហើយអញ្ចឹងនៅក្នុងនេះខ្ញុំសូមសួរទៅដល់បងប្អូនវិញតើបងប្អូនដែលធ្លាប់ជួបយ៉ាងទេសួរជាពិសេសអ្នកដែលដើរមែនតែម្ដងអ្នកដែលដើរមែនណាហើយខ្ញុំឃើញអ្នកដើរមែនភាគច្រើនពេលដែលត្រឡប់មកវិញហ្នឹងយប់យប់អីវិញបាទជិះតាមផ្លូវយប់យប់តើមានអារម្មណ៍យ៉ាងណាដែរពេលដែលយើងអង្គុយនៅលើមែនហើយហើយយើងធ្លាប់តែដុតគេរាប់រយរាប់ពាន់អ្នកអញ្ចឹងណាពេលដែលយើងជិះម្នាក់ឯងនៅលើមែនតើមានអារម្មណ៍យ៉ាងណាដែរហើយមានអារម្មណ៍មួយគឺមានប្អូនប្រុសម្នាក់ដែលគាត់នៅក្នុងស្រុកភូមិរបស់ខ្ញុំគឺគាត់បានដើរមែនណា
គឺគាត់ដើរដំបងក៏គាត់និយាយប្រាប់ថាអើពូអើគឺខ្ញុំបានដើរមែនរបស់លោកតាម្នាក់ណាលោកតាឈ្មោះលោកតាសំអើខ្ញុំដើរទៅដំបងបំផុតគឺខ្ញុំខ្លាចណាស់ខ្ញុំមិនហ៊ានដេកនៅខាងក្រោមនឹងទេគឺខ្ញុំនោះដេកនៅក្បែរនឹងរោងបុណ្យគេនោះគឺខ្ញុំមិនដែរហ៊ានចុះមកដេកដោយខ្លាចថាមានពួកនឹងមកលបបន្លាចឹងទៅដំបងហើយម្នាក់ហ្នឹងក៏ជាអ្នកដែលខ្លាចខ្មោចជាងគេដែរគឺមិនហ៊ានចេញសំបីតែចេញតែបាត់ជើងនៅក្រៅផ្ទះយប់ឡើងរៀននោមសុកចិត្តជួសនោមនៅក្នុងផ្ទះបងប្អូនណាគឺមិនហ៊ានទេតែអំណាចនៃបាទទឹកប្រាក់ដូច្នេះហើយក៏បានដើរទៅជាមួយនឹងចាស់ជាងទៅហើយពេលដែលដើរហ្នឹងក៏បានបាទពេលដែលដុតណាដុតជាងទៅក៏បានតដេកនៅនឹងក្នុងរោងគឺមិនហ៊ានដេកនៅនឹងកន្លែងដុតនឹងទេរីឯអ្នកដែលគេធ្លាប់ហ្នឹងទៅក៏គេបានដុតនៅនឹងគេដេកនៅនឹងតែម្ដងជួនខ្លះណាក៏ឮសូរសំឡេងខ្ទុះដែលនៅក្នុងមឈូសហ្នឹងក៏នាំគ្នាផ្អើលរត់ហ្នឹងទៅហើយខ្លាចណាបងប្អូនណាបាទអ្នកដើរតាមមែនណាតើបងប្អូនដែលមិនដែលធ្លាប់ដើរសោះបើសិនជាគេឲ្យដើរថាបងប្អូនគិតមិនដែរមិនស្រួលនឹងរត់មុនអេដមីនទៀតបាទអេដមីនគឺឲ្យតែលើកខ្ទង់ខ្ទីងហ្នឹងមិនស្រួលនឹងគឺរត់ព្រៀតទៅហើយតែមករយៈក្រោយមកគឺគាត់បានដើរវាថ្នាក់ទៅគឺដុតបាឡើងរាប់រយរាប់ពាន់ហើយដូច្នេះហើយគឺគាត់ឡើងខ្លាចតែម្ដងពេលដែលយកទឹកស្រែម្ដងគឺគាត់បាននិយាយប្រាប់ថាគឺគាត់ដើរមកគ្នា 3-4 នាក់ឯណោះគឺឃើញវិញ្ញាណដើរតាមក្រោយគាត់ទៅជួយយកទឹកស្រែរបស់គាត់ខ្ញុំមិនដឹងថាគាត់កុហកឬក៏មិនកុហកទេតែខ្ញុំដើរជាមួយគាត់ហ្នឹងដូចជាមានព្រឺសម្បល់ផងបាទឲ្យតែដើរមួយគាត់ពេលយប់ហ្នឹងដូចជាព្រឺសម្បល់គាត់ប្រាប់ដូចជាមិនចន្លោះកន្លែងណាមួយទេគាត់ប្រាប់ថាណោះកន្លែងនោះគឺមានវិញ្ញាណកំពុងតែអង្គុយលើដើមថ្នោតហោអនុមានវិញ្ញាណកំពុងតែបក់ដាយហៅខ្ញុំនៅពូនៅវិញ្ញាណហ្នឹងគេហៅពូអញ្ចឹងណាតែខ្ញុំមើលមិនឃើញទេតែខ្ញុំសុំបន់កុំឲ្យមើលឃើញអីបើមើលឃើញប្រកាសជាខ្ញុំរត់បាក់ស្បាតហើយបាទឥឡូវយើងត្រឡប់មករឿងនេះវិញបាទបន្ទាប់ពីគាត់បានយកទៅគឺគាត់ក្នុងគ្រួសាររបស់គាត់ហ្នឹងគឺបានរួចរាល់ហើយគឺឡើងមានខ្មោចព្រៃបិសាចអីគឺមកលងទៀតហើយតែមុននឹងឈប់ហ្នឹងគឺបានយកចង្ហាន់មកប្រគេននៃព្រះសង្ឃក៏គាត់បានបាទទិសកសលទៅឲ្យអ្នកដែលបានស្លាប់ហើយក៏បានប្រាប់ថាខ្លួនឈប់រស់ស៊ីមុខរបរដើមមែននឹងហើយអញ្ចឹងហើយសូមកុំឲ្យដួងវិញ្ញាណខណ្ឌឬក៏អ្នកដែលបានដុតសពហ្នឹងអ្នកដែលបានស្លាប់ដែលបានយើងដុតហ្នឹងណាកុំមកដង្ហោយហាវអីគឺឡៃរោស៊ីរបរនេះហើយបាទតាំងពីពេលហ្នឹងមកគឺគាត់មិនដែលបានឃើញដួងវិញ្ញាណណាមកហាវគាត់ដូចមុនទៀតទេហើយកូនគាត់ហ្នឹងក៏បានស្បាត់ដូនតាំងពីពេលហ្នឹងមកបាទកូនគាត់ទាំងពីរអ្នកហ្នឹងណាហើយនិយាយរឿងដុតមែនណាគឺមានតាមួយដែលនៅខាងភូមិស្វាយសដែលនៅខាងភ្នំផ្ទះណាគឺគាត់ជាលោកគ្រូនាយកសាលាមួយដែរនៅខាងវត្តស្វាយសហ្នឹងគឺគាត់អ្នកធ្វើកញ្ជ្រួចបាទអ្នកធ្វើកញ្ជ្រួចកញ្ជ្រួចទូចកញ្ជ្រួចធំពេលដែលរាល់វិធីបុណ្យក៏តែងតែធ្វើកញ្ជ្រួចដែរពេលដែលគាត់ធ្វើហ្នឹងក៏គាត់នឹកឃើញថាអីគាត់ចង់បង្កើននៃប្រាក់ចំណូលគាត់មួយសារទៀតដោយគាត់បានដំឡើងមែនណាដំឡើងមែនឲ្យទៅខាងអ្នកដែលជាដែលគេត្រូវការអញ្ចឹងណាគាត់ដំឡើងទៅអញ្ចឹងទៅក៏គាត់ខ្លាចជាតកែមែនគាត់អញ្ចឹងក៏រស់ស៊ីជ្រួយផងក៏រស់ស៊ីមែនផង
អញ្ចឹងគាត់ចំណេញទ្វេគុណហើយបាទតែគាត់បានរៀបរាប់ប្រាប់ថាគឺវាមិនល្អទេអ្នកដែលដើមមែនដើមអីហ្នឹងវាលុយចាយរៀងបបោនតិចតែធ្វើឲ្យគ្រួសារហ្នឹងគឺនៅមិនបាននឹងគ្រួសារគឺមានទុកទោសទុកមិនពេញរហូតបាទគេមកធ្វើបាបយើងនេះធ្វើបាបនោះចឹងទៅកូនប្រពន្ធយើងគឺនៅមិនសុខនោះទេដូច្នេះហើយយកល្អគឺយើងធ្វើតែធម្មតាទៅរស់ស៊ីធម្មតាទៅមិនបាច់ចាំរស់ស៊ីទៅតាមមែនហ្នឹងទេហ្នឹងហើយបងប្អូនអញ្ចឹងអ្នកដែលដើរតាមមែនហ្នឹងភាគច្រើនគឺតែងតែជួបនៃការស្គាល់នៃភាពនៃការលោមអនឡាញហ្នឹងគឺសឹងតែទាំងអស់គ្នាហើយហើយរឿងនេះគឺមានតែប៉ុណ្្នឹងទេបន្ទាប់ពីគាត់បានទៅស្រោចទឹកស្រោចអីហើយគឺគាត់បានបាទអនឡាញមានវិញ្ញាណមហាហើយរាល់ថ្ងៃហ្នឹងគឺគាត់នៅខាងវត្តហ្នឹងដែរតែខ្ញុំអត់ចង់និយាយវត្តហ្នឹងទេបងប្អូនណាបាទនៅខាងច្រាំងចម្រេះហ្នឹងហើយគាត់ពេលដែលឃើញខ្ញុំទៅម្ដងខ្ញុំតែងតែហៅថាអាចារ្យភ្លុកទោះជាគាត់ឈប់មកដើមមែនក៏ដោយក៏គាត់នៅតែដុតសពនៅក្នុងវត្តតែគាត់នៅធ្វើដដែលដែរគាត់ថាបានតិចស៊ីតិចបានច្រើនស៊ីតាមតិចហ្នឹងទៅគឺយើងកុំលោភលន់ដោយកម្មមុននឹងទៀតហើយពេលដែលគេមកដុតនៅក្នុងវត្តម្ដងណាគឺគាត់មិនដែលបានយកភ្នែកមើលទៅលើមែនហ្នឹងទេតែគាត់ដឹងថាគឺរបរហ្នឹងវាមិនសូវទៅថាចំណេញដល់គាត់ណាមាននោមទុកនោមទោសដល់គាត់មិនមែនថាមុខរបរមិនចំណេញទេបងប្អូនណាមុខរបរហ្នឹងក៏ចំណេញដែរតែគាត់បើកហ្នឹងគឺគាត់មិនទាន់បានស្វែងយល់សិនបើគាត់បានស្វែងយល់សិនប្រកាសជាគាត់មិនខាតទេហើយអ្នកដែលធ្វើណាសូមមកផ្ដាំផ្ញើផងបាទបើសិនជាចង់រស់ស៊ីមែនហ្នឹងលុះត្រាតែយើងសើបសួរឲ្យបានច្បាស់សិនទៅហើយចាំយើងធ្វើហ្នឹងហើយបងប្អូនអញ្ចឹងរឿងហ្នឹងគឺមានតែប៉ុណ្ណឹងទេហើយខ្ញុំបាទក៏មិនដឹងថាខ្ញុំនិយាយហ្នឹងបានក្បោះក្បាយយ៉ាងណាដែរហើយខ្ញុំក៏សូមបាទខន្តីអភ័យទោសទៅដល់សំណាក់បងប្អូនផងដែរបើសិនជាខ្ញុំនិយាយទៅលើសលួសឬខ្វះខាតកន្លែងណាមួយក៏សូមខន្តីអភ័យទោសមកដល់ខ្ញុំបាទផងដែរបាទហ្នឹងហើយបងប្អូនអញ្ចឹងខ្ញុំបាទក៏សូមគោរពលាបងប្អូនត្រឹមតែប៉ុណ្ណេះសិនហើយជួបគ្នាជាមួយនឹងវីដេអូក្រោយទៀតបាទអរគុណច្រើនបងប្អូនបាទជម្រាបលា